Okay ពាក្យទី1នេះគឺអានថា spider, spider ចានេះគឺជារូបភាពរបស់ spider អ្នកទាំងអស់គ្នាអីគេ spider ក្នុងដៃអ្នកគ្រូគឺរូបរូបអីគេពេញពេញពីងចា spider ពេញពីងឥឡូវយើងអឺស្អីដល់គ្នាពេញពេញពីងអ្នកទាំងអស់គ្នាប្រហែលជាស្គាល់ហើយណាសត្វពេញពីងសត្វល្អិតល្អិតដែលបង្កើតជាអសម្បុកវាពេញពីងហ្នឹងគឺ spider. Okay, spider. ឥឡូវយើងមើលរូបភាពនេះហើយនឹងរៀនដល់អស់គ្នានេះអីគេនេះយើងអានេះគឺសត្វអីគេសត្វឃ្មុំអញ្ចឹងឃ្មុំភាសាអង់គ្លេសគេថាមិនឃ្មុំឃ្មុំភាសាអង់គ្លេសគេថា bee ចា bee គេគេយើងឃ្មុំណាសត្វឃ្មុំ okay ឃ្មុំដែលតិចឈឺហើមហ្នឹងគឺអានថា bee គឺសត្វសត្វឃ្មុំឥឡូវយើងមកចូលដល់វាបន្ទាប់ទៀតរូបភាពបន្ទាប់របស់យើងគឺគឺសត្វមួយទៀតដែលមានរូបរាងបែបនេះ okay ចាអីគេអានេះគឺយើងអីគេអានេះសត្វអីគេនេះដែលមានស្រួយស្រួយបឺតឈាមយើងខាំយើងរាល់ថ្ងៃហ្នឹងអាហ្នឹងគឺសត្វសត្វមូសចាសត្វមូសភាសាអង់គ្លេសគេហៅថា mosquito, mosquito. Okay ណា mosquito, mosquito អសត្វសត្វមូសមូសចាមូសមូសអង់គ្លេសអានថា mosquito, mosquito, mosquito គឺសត្វសត្វមូសដែលខាំយើងរាល់ថ្ងៃហ្នឹងណាសត្វមូសហ្នឹង okay ឥឡូវយើងចូលដល់រូបភាពមួយទៀតអ្នកទាំងអស់គ្នាគឺសត្វមួយនេះអីគេគ្នាយើងសត្វហ្នឹងដូចជាធ្លាប់រៀនបានម្ដងដែរហើយយើងស្គាល់ទាំងអស់គ្នាគឺសត្វស្មោចសត្វស្មោចភាសាអង់គ្លេសគេហៅថាអីគេគឺ ant, ant អីគេ ant សត្វស្រស្រមោចណា ant សត្វស្រមោច ant ណាសត្វនេះក៏ខាំដែរសត្វស្រមោចគ្នាយើងមានស្រមោចធំស្រមោចទូចទាំងអស់ហ្នឹង okay ឥឡូវយើងមកចូលដល់ពាក្យបន្ទាប់ទៀតសត្វល្អិតដូចគ្នាអីគេនេះគ្នាយើង cute cute សត្វដែលហើរនៅចិត្តផ្កាចិត្តអីហ្នឹងតាមវាលស្មៅហ្នឹងគឺសត្វសត្វអីគេសត្វកន្ទុំរុយ okay សត្វកន្ទុំរុយភាសាអង់គ្លេសគេថាតាមមិនទៅគ្នាយើងគេថា dragon fly, dragon fly ចា dragon fly ណា dragon មានន័យថាអូសំទោសភ្លេច n មួយ dragon កតេគឺនាគដល់ពេល dragon fly សត្វកន្ទុំរុយណាកន្ទុំរុយ okay កន្កន្ទុំរុយគ្នាយើងប្រហែលជាធ្លាប់ដេកដើរលេងចាប់កន្ទុំរុយហើយ។